ជម្រាបសួរបងប្អូនសម្រាប់វីដេអូភាគទី2ស្ដីពីធុរកិច្ចកសិកម្មនៅក្នុងខេត្តកូជីនៃប្រទេសជប៉ុនក្រុមការងារយើងខ្ញុំនឹងនាំបងប្អូនទៅទស្សនាកិច្ចស្ថាននេះចំណតឥឡូវនេះយើងកំពុងធ្វើដំណើរនៅលើផ្លូវជាតិហើយនៅតាមបណ្ដោយផ្លូវគឺយើងអាចឈប់សម្រាកនៅស្ថានីយ៍ចំណតហើយនេះគឺជាស្ថានីយ៍ចំណតនៅប្រទេសជប៉ុនប្រជាជនគាត់ឈប់សម្រាកប្រើប្រាស់កន្ទប់ទឹកនិងទិញផលិតផលក្នុងស្រុកគឺវាដូចជាស្ថានីយ៍ប្រេងនៅប្រទេសកម្ពុជាយើងអញ្ចឹងប៉ុន្តែនៅប្រទេសជប៉ុនប្រជាជនមិនអាចប្រើស្ថានីយ៍ប្រេងដើម្បីប្រើប្រាស់កន្ទប់ទឹកទេប៉ុន្តែពួកគាត់ត្រូវប្រើស្ថានីយ៍ចំណតជាពិសេសគឺនៅតំបន់ជនបទហើយប្រជាជនគាត់ចុះពីលើឡានប្រើប្រាស់កន្ទប់ទឹកសម្រាប់ហើយក្នុងនោះគឺជាវិធីសាស្ត្រដែលតាក់ទាញពួកគាត់ឲ្យមកទិញផលិតផលក្នុងស្រុកហើយនៅស្ថានីយ៍ចំណតមួយនេះគឺយើងរកឃើញមានផ្សារកសិករមួយកន្លែងឥឡូវយើងចូលមើលទៅខាងក្នុងទាំងអស់គ្នាប៉ុន្តែនៅមុខហាងនេះគឺមានពាក្យស្លោកដែលសេថាកសិករគឺគាត់ជាអ្នកដែលទទួលទានបន្លែដែលឆ្ងាញ់ហើយប្រជាជនកសិករប្រជាជនជប៉ុនគាត់ជឿថាកសិករគឺគាត់ជាអ្នកដែលដឹងបន្លែដែលឆ្ងាញ់ហើយដឹងថាទទួលទានបែបម៉េចហើយឥឡូវយើងចូលមកដល់ក្នុងផ្សារហើយគឺយើងឃើញថាមានផលិតផលជាច្រើនផលិតផលដែលរៀបចំរួចផលិតផលស្រស់ផ្លែឈើក៏ដូចជានំចំណីហើយផលិតផលទាំងអស់នេះគឺយកមកពីសឹងតែជាផលិតផលក្នុងស្រុកដែលយកមកពីកសិករនៅគ្រប់កន្លែងនៅក្នុងខេត្តតែម្ដងឧទាហរណ៍ដូចជាផលិតផលនេះអញ្ចឹងគឺជាផលិតផលដែលយកចេញពីភូមិឬក៏តំបន់មួយដែលគេហៅថាស៊ីម៉ាតូហើយក៏មានផលិតផលផ្សេងទៀតដែលមានទៅសេបញ្ចូលពីរឿងរ៉ាវរបស់ផលិតផលដើម្បីទាក់ទាញអ្នកទិញហើយដើម្បីឲ្យអ្នកទិញក៏ដឹងថាតើផលិតផលទាំងអស់នេះធ្វើឡើងដោយរបៀបម៉េចចា៎នេះគឺជាវិធីសាស្ត្រដែលនៅក្នុងខេត្តកោះជីធ្វើការលើកស្ទួយផលិតផលក្នុងស្រុកនៅស្ថានីយ៍ចំណតហើយខ្ញុំគិតថាយើងក៏អាចធ្វើបែបនេះធ្វើការលើកស្ទួយនឹងលក់ផលិតផលក្នុងស្រុកនៅស្ថានីយ៍ប្រេងនៅក្នុងប្រទេសកម្ពុជាយើងផងដែរចា៎ហើយនេះគឺជាចុងបញ្ចប់នៅវីដេអូភាគទី2ប៉ុន្តែនៅសម្រាប់វីដេអូលើកក្រោយក្រុមការងារយើងខ្ញុំនឹងនាំបងប្អូនទៅទស្សនកិច្ចស្ថានីយ៍ចំណតមួយផ្សេងទៀតដែលនៅក្នុងតំបន់យើងឆ្ងាយចាអញ្ចឹងសូមរង់ចាំទស្សនាទាំងអស់គ្នាអរគុណច្រើន